យើងបន្តព័ត៌មានដេឡៃមួយទៀតដែលនិយាយពាក់ព័ន្ធទៅនឹងផលិតផលគ្រឿងញៀននៅទូទាំងប្រទេសថ្ងៃទី 9ខែវិច្ឆិកាជនសង្ស័យចំនួន 43នាក់ស្រីពីរនាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅក្នុងប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនចំនួន 6ករណីដឹកចាខាត់ខ្លួន14នាក់ស្រីមួយនាក់ប្រើប្រាស់8ករណីខាត់ខ្លួន26នាក់ស្រីមួយនាក់វត្ថុតាងដែលចាប់យកសរុបចារួមមានមេតាហ្វេតាមីន I 60មីក្រាមនិង11កញ្ចប់តូចអេកស្ត្រាស៊ីចិត្តសំគបៀ 45ក្រាមចាកេតាមីន 89ក្បៀស 20ក្រាមនិងកញ្ឆាមានចំនួន 39ក្បៀស 60ក្រាមលទ្ធផលខាងលើ8អង្គភាពបានចូលរួមបង្ក្រាបក្នុងនោះអង្គភាពនគរបាលមាន6អង្គភាពរួមមានបន្ទាយប្រឆាំងបលល្មើសគ្រឿងញៀនអង្គភាពនគរបាលខេត្តកំពង់ចាមកំពង់ស្ពឺរាជធានីភ្នំពេញពោធិ៍សាត់និងអង្គភាពនគរបាលខេត្តត្បូងឃ្មុំដែលឡាយករិយាវុធហាត់ដែលចាប់បានចូលរួមបង្ក្រាបនោះគឺមានពីអង្គភាពដែលរួមមានកងរាជអាវុធហាត់ខេត្តបន្ទាយមានជ័យនិងករិយាវុធហាត់ខេត្តបាត់ដំ